សូមស្វាគមន៍មកកាន់ Channel មិនខ្មាស ទំនួលខុសត្រូវរបស់គ្រីស្ទបរិស័ទគឺត្រូវរស់នៅដោយធ្វើជាយ៉ាញ់បូជារស់ដើម្បីជះពន្លឺព្រះគ្រីស្ទទៅក្នុងពិភពលោកនៃភាពងងឹតអន្ធការដូច្នេះយើងមិនត្រូវខ្មាស់ចំពោះដំណឹងល្អនោះទេនៅក្នុងព្រះគម្ពីរព្រះយេស៊ូវមានព្រះបន្ទូលថាយើងគ្រប់គ្នាគឺជាឧបករណ៍ដែលទ្រង់ប្រើដើម្បីឈោងចាប់អ្នកមិនជឿដូច្នេះហេតុអ្វីយើងត្រូវខ្មាស់លោកីដោយព្រោះព្រះនាមទ្រង់នៅក្នុងអត្ថបទគម្ពីររ៉ូមជំពូក10ខ14ដល់15បានចែងថាធ្វើដូចម្តេចឲ្យគេឮនិយាយបានបើគ្មានអ្នកណាប្រាប់សោះធ្វើដូចម្តេចឲ្យមានអ្នកណាប្រាប់បានលើកតែមានអ្នកណាចាត់ឲ្យគេទៅដូច្នេះយើងត្រូវតែទូលសូមពីព្រះជាម្ចាស់ឲ្យយើងមានចិត្តក្លាហានដើម្បីរស់នៅដោយសាវៈពលដែលគាត់បានសរសេរនៅក្នុងអត្ថបទគម្ពីររ៉ូមជំពូក1ខ16ថាត្បិតខ្ញុំគ្មានសេចក្តីខ្មាស់ចំពោះដំណឹងល្អនៃព្រះគ្រីស្ទទេពីព្រោះជាព្រះចេស្តានៃព្រះសម្រាប់នឹងជួយសង្គ្រោះដល់អស់អ្នកណាដែលជឿគោលដៅនៃទីបន្ទាល់ទាំងនេះគឺដើម្បីលើកទឹកចិត្តបងប្អូនឲ្យរស់នៅស្របតាមជំនឿដោយស្រឡាញ់អ្នកដទៃនិងចេះពន្លឺព្រះគ្រីស្ទឲ្យពិភពលោកឃើញដើម្បីឲ្យគេជឿលើទ្រង់ហើយទទួលបានជីវិតអស់កលជានិច្ចដូចយើងដែរសូមព្រះប្រទានពរ